បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតាមដានទស្សនានៅវីដេអូរបស់ខ្ញុំ។បាទនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការដកលុយបាទចេញពីកម្មវិធីបរទេសមួយដែលការពីវីដេអូមុននេះខ្ញុំបានបង្ហាញបងប្អូនពីរបៀបក្នុងការរកលុយជាមួយនឹងកម្មវិធីនឹងនោះហើយ។ដែលកម្មវិធីនេះគឺមានឈ្មោះថា Bucketcher បាទ Bucketcher ដែលជាកម្មវិធីរបស់បរទេសហើយកម្មវិធីនេះគឺយើងលេងហ្គេមបាទគឺយើងលេងហ្គេមពីវាហើយយើងលេងហ្គេមនេះនៅពេលដែលយើងរកព្រះអាទិត្យគ្រប់បាទគ្រប់ចំនួនគឺយើងអាចដកបានបាទយើងអាចដកជាលុយហ្នឹងបាទអញ្ចឹងការពីវីដេអូមុនខ្ញុំបានបង្ហាញពីវិខ័យប័ត្រដែលបងគឹមហ៊ੂੰដែលគាត់ជា YouTuber មួយដែរគាត់បានដកលុយបាន2ដងពីកម្មវិធីមួយនេះនៅឡើយតែខ្ញុំមិនទាន់បានធ្វើការ អឺបាទទទួលបាននៅវិកាយបတ်ដកលុយនៅឡើយទេប៉ុន្តែថ្ងៃនេះខ្ញុំបានធ្វើការដកលុយបាទខ្ញុំបានធ្វើការដកលុយចេញពីកម្មវិធីមួយនេះដោយខ្ញុំអឺ screenshot បាទ screenshot ពី WB ក្នុងការដកលុយបាទបង្ហាញជូនដល់បងប្អូនផងដែរអញ្ចឹងបងប្អូនដែលបានចោះឈ្មោះរកលុយជាមួយនឹងកម្មវិធីមួយនេះជាពិសេសគឺបងប្អូនដែលបានចុចចោះឈ្មោះតាមរយៈ link ដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូនេះ បាទបងប្អូនអាចតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាអំពីរបៀបក្នុងការចោះឈ្មោះរកលុយជាមួយនឹងកម្មវិធី Bachelor នេះសម្រាប់បងប្អូនដែលថ្មីបាទសម្រាប់បងប្អូនដែលថ្មីដែលចង់រកលុយបាទជាមួយនឹងកម្មវិធីមួយនេះគឺបងប្អូនក៏អាចអឺចុចនៅលើ link ដែលខ្ញុំបានដាក់នៅខាងក្រោមវីដេអូបាទអាចចោះឈ្មោះរកលុយជាមួយនឹងវាណាបាទអាចសាកល្បងលេងទៅបាទហើយក៏ចង់ប្រាប់បងប្អូនផងដែរថានៅពេលដែលខ្ញុំទទួលបាននៅវិក័យប័ត្រដកលុយ ខ្ញុំនឹងបង្ហាញបងប្អូនម្ដងទៀតថាកម្មវិធីនេះវាស្កេមឬក៏កម្មវិធីនេះវាអត់ស្កេមទេអញ្ចឹងណាបាទអញ្ចឹងបាទបងប្អូនចុចនៅត្រង់កន្លែងសញ្ញាព្រួញហ្នឹងទៅដើម្បីទៅទទួលបាននៅ link បាទ link ដែលខ្ញុំបានដាក់គឺបងប្អូនអាចចុចនៅលើ link download នៃកម្មវិធីហ្នឹងទៅបាទបងប្អូនចុចនៅលើ link ហ្នឹងណាបាទអូខេអញ្ចឹងឥឡូវកុំឲ្យខាតពេលយូរខ្ញុំបង្ហាញបងប្អូនអំពី screenshot ដែលខ្ញុំបានបង្ហាញពី screenshot สมទោសបាទ រៀងជប់មកអឺ screenshot ពីរបៀបក្នុងការអឺដកលុយបាទពីកម្មវិធី Bug catcher អញ្ចឹងនៅពេលដែលបងប្អូនបានចូលមកដល់ខាងក្នុងនៃកម្មវិធី Bug catcher ទីមួយបងប្អូនត្រូវសម្លឹងមើលទៅលើព្រះឥតបាទសម្លឹងមើលទៅលើព្រះឥតណានេះគឺត្រង់កន្លែងនេះណាបងប្អូននេះជណ្ដែត្រង់ចំណុចនឹងបងប្អូននឹងឃើញព្រះឥត បាទព្រះឥតដែលបងប្អូនបានរកបានពីការលេងហ្គេមអញ្ចឹងព្រះឥតដែលខ្ញុំសនសម្មបានគឺវាមានរហូតដល់ទៅ 11k បាទ 11k ឬក៏មកមើល10 110000បាទ110000 3607ព្រះឥតអញ្ចឹងจํานวนនេះគឺយើងអាចដកលុយបានបាទយើងអាចដកលុយបានអញ្ចឹងដើម្បីធ្វើការដកលុយចេញពីកម្មវិធីមួយនេះបងប្អូនបាទត្រូវចត់មើល ពីថា shop បាទពីថា shop អញ្ចឹងត្រង់កន្លែង shop នេះគឺបងប្អូនចុចទៅបងប្អូននឹងឃើញបាទនឹងឃើញអញ្ចេះបាទនឹងឃើញបែបនេះអញ្ចឹងមកដល់ត្រង់ចំណុចនេះបាទមកដល់ត្រង់ចំណុចនេះគឺថាបងប្អូនប្រកាសជាឃើញហើយកន្លែង PayPal ណាគឺមាន3ដុល្លារបាទគឺមាន5ដុល្លារមាន10ដុល្លារមាន30ដុល្លារផងដែរអញ្ចឹង អឺនៅត្រង់ចំណុចនេះគឺ3ដុល្លារគឺបងប្អូនអាចដកបានគឺទៅតែបងប្អូនមានផ្ទះអាទិតរហូតដល់ទៅ 105k បាទ 105k ឬក៏105000ផ្ទះអាទិតបាទទៅយើងអាចដកបានអញ្ចឹងយើងដកបានគឺវាស្មើនឹងទឹកប្រាក់3ដុល្លារបាទអឺអញ្ចឹងបើសិនជាបងប្អូនចង់ធ្វើការដកបងប្អូនគួរតែចុចលើវាមកបាទបងប្អូនគួរតែចុចលើវាប៉ាច់មក បាទពេលដែលបងប្អូនចុចទៅគឺនៅត្រង់ចំណុចនេះបាទគឺបងប្អូននឹងឃើញបាទមាន3ដុល្លារហើយនេះវានឹងដកបាទព្រះទឹកដែរនៅក្នុងកម្មវិធីគេរបស់យើងបាទត្រង់ចំណុចនេះបាទត្រង់ចំណុចនេះគឺជាចំណុចដែលបងប្អូនត្រូវបញ្ចូលនៅអ៊ីមែល PayPal របស់បងប្អូនអញ្ចឹងបងប្អូនដែលមាន PayPal ដែលធ្លាប់បង្កើតនៅកបុកដោយ PayPal បងប្អូនប្រកាសដូចហ្នឹងថាអ៊ីមែល PayPal របស់បងប្អូនគឺមានអ្វីខ្លះ អញ្ចឹងបងប្អូនបញ្ចូលនៅអ៊ីមែល PayPal របស់បងប្អូនបាទបន្ទាប់មកទៀតគឺ confirm អ៊ីមែល PayPal របស់បងប្អូនដែរអញ្ចឹងមានន័យថាទាំងលើទាំងក្រោមគឺជាអ៊ីមែលតែមួយអញ្ចឹងបងប្អូនបញ្ចូលនៅបាទអ៊ីមែល PayPal របស់បងប្អូនដែលបានត្រឹមត្រូវមកបាទហើយចំណុចក្រោយត្រង់ចំណុចនេះគឺបញ្ចូលនៅលេខទូរស័ព្ទដៃរបស់បងប្អូនតែម្ដងបាទអញ្ចឹងបីចំណុចនេះគឺជាកន្លែងសំខាន់ បាទដើម្បីយើងទទួលបានលុយពីកម្មវិធីមួយនេះបាទអញ្ចឹងក្រោយពីបងប្អូនបញ្ចូលហើយបងប្អូនត្រូវចុច OK នៅត្រង់ចំណុចនេះបន្តទៀតបាទជាឧទាហរណ៍ខ្ញុំបានធ្វើការបញ្ចូលនៅអ៊ីមែលរបស់ខ្ញុំដែរហើយនឹងលេខទូរស័ព្ទដៃណាបាទហើយត្រង់កន្លែងនេះក៏ខ្ញុំសូមបិទបាំងនៅចំណុចខ្លះផងដែរពីព្រោះថាវាជាចំណុចអឺមានន័យថាវាជាកន្លែងសងាត់បាទកន្លែងសងាត់ បានចឹងក្រោយពីបញ្ចូលនៅអ៊ីមែលបាទ PayPal របស់បងប្អូនរួចរាល់អស់ហើយលេខទូរស័ព្ទដៃរួចរាល់អស់ហើយបងប្អូនចុច OK ទៅបាទពេលដែលបងប្អូនចុច OK ទៅបាទគឺគេនឹងប្រាប់ព័ត៌មានបន្ថែមទៀតថាយើងនឹងទទួលបានអឺបាទ gift បាទ gift នឹងគឺសំដៅទៅលើអំណោយបាទអំណោយនឹងយើងនឹងទទួលបាននៅតាមរយៈអ៊ីមែលរបស់យើងគឺរយៈពេល5ទៅ7ថ្ងៃបាទ5ទៅ7ថ្ងៃ ប៉ុន្តែជួនកាលវាមិនមែនតែប៉ុណ្ណឹងទេវាអាចហួសនឹងចឹងណាដោយសារតែមានអ្នកដកចរើនឹងចឹងទៅហើយក៏សូមបញ្ជាក់ផងដែរថាអឺប៉ះសិនបាទខ្ញុំទទួលបានវិការយប័តពីកម្មវិធីមួយនេះខ្ញុំនឹងជួយវីដេអូបង្ហាញបងប្អូនម្ដងទៀតថាខ្ញុំបានដកលុយយ៉ាងពិតប្រាកដពីកម្មវិធីនេះមែនចឹងណាបាទប៉ុន្តែប៉ះសិនជាមិនទទួលបានទេខ្ញុំមិនមិនបានបញ្ចេញវីដេអូក្រោយក្រោយបន្តទៀតទេចឹងណាបាទ โอเคអញ្ចឹងត្រង់ចំណុចនេះគឺដូចជាចប់ហើយបាទដូចជាចប់ហើយអញ្ចឹងបន្ទាប់មកគឺមកដល់ត្រង់ចំណុចនេះគាត់ដែរឃើញថាចំនួនព្រះអាទិត្យរបស់យើងគឺគេបានកាត់អស់ហើយបាទគេក៏បានកាត់អស់ហើយអញ្ចឹងនៅសល់ត្រឹមតែបាទ8,607តែប៉ុណ្ណោះបាទហើយចំពោះរបៀបក្នុងការចោះឈ្មោះរកចំពោះរបៀបក្នុងការរកលុយវិញគឺ link video នឹងខ្ញុំបានដាក់នៅខាងក្រោម video របស់ខ្ញុំនឹងស្រាប់ហើយបាទបងប្អូនអាចចុចមើលទៅគឺខ្ញុំដាក់ថារបៀបក្នុងការរកលុយពីកម្មវិធី Buck catcher បាទបងប្អូនអាចមើល video នឹងទៅហើយអាចមើលពីរបៀបក្នុងការចោះឈ្មោះអញ្ចឹងណាបាទអញ្ចឹងក្នុង video នេះខ្ញុំបង្ហាញបងប្អូនប៉ុណ្ណឹងបាទពាក់ព័ន្ធទៅនឹងរបៀបក្នុងការចោះឈ្មោះសំដោះរបៀបក្នុងការដកលុយចេញពីកម្មវិធី Buck catcher បាទ ជឹងៗនឹងជួបគ្នានៅវីដេអូក្រោយៗបន្តទៀតបាទបាយបាយ